rum phơm lai អស្ចារ្យជួបផ្ទាល់ពីកម្ពុជារាជម្រៀងល្បីល្បីរៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង11ព្រឹករហូតដល់ម៉ោង1ថ្ងៃត្រង់នៅលើកញ្ចក់ទូរទស្សន៍ហងមាស HD TV និងអ្នកសម្ដែងហងមាស HD TV ប្រេកឯងតន្ត្រីលេខ1អេឈីតាន់2020បទចម្រៀងថ្មីពេញនិយមការសម្ដែងពិសេសជាមួយតារាចម្រៀងល្បីល្បីខ្ញុំហូឡាវីជួបជាមួយនឹងខ្ញុំវីឌីណាជួបជាមួយនឹងខ្ញុំបាទរ៉ែនជួបជាមួយនឹងខ្ញុំរ៉ែនពិសេសរៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង11ព្រឹកតទៅអ្វីដែលប្លែកអ្វីដែលអស្ចារ្យគឺតន្ត្រីលេខ1អេឈីតាន់2020នាំមកជូនផ្ដាច់មុខដោយតែបៃតងអេឈីតាន់ឈ្ងុយឆ្ងាញ់ត្រជាក់ចិត្តហើយសេចក្ដីបើកម្លាំងខារ៉ាបាវទឹកត្រជាក់កាមមាសធ្វើឲ្យសុខភាពរឹងមាំត្រីខត្រាមកុដមានរសជាតិឆ្ងាញ់ជាងគេប្រេងកូឡានិងប្រេងខ្យល់សៀងភីវអ៊ូសញ្ញារូបតាប៉េណាំដុសថ្មិញការឈុកពី One View នឹងចាប់ផ្ដើមបើកក្នុងពេលឆាប់ៗនេះ